នៅរសៀលថ្ងៃទី27ខែមីនាឆ្នាំ2023វេលាម៉ោង14:00នាទីនៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានទទួលអាយឧត្តមដាតុសេរីអាន់វ៉ាប៊ីនអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីចូលជួបសម្ដែងការគួរសមក្នុងឱកាសដែលអាយឧត្តមដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជា ក្នុងនាមប្រជាជនកម្ពុជាប្រសិទ្ធានិងខ្លួនសម្ដេចផ្ទាល់សម្ដេចវិបុលសេនាភក្តីសាយឈុំបានសម្ដេចនៃការស្វាគមន៍ដល់កาะក្ដៅចំពោះអាយឧត្តមនីតិការមន្ត្រីនិងលោកជុំទៀវព្រមទាំងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជា។ ដំណើរទស្សនកម្មរបស់គណៈប្រតិភូនៅពេលនេះពិតជាសារៈសំខាន់ដល់ការពង្រឹងពង្រាយចំណងមិត្តភាពកិច្ចសហប្រតិបត្តិការដ៏ល្អដែលមានស្រាប់រវាងប្រទេសនិងប្រជាជនទាំងពីរនិងបន្តថែរក្សាពូនជ្រុំទំនាក់ទំនងដ៏ល្អនេះឲ្យស្ថិតស្ថេររឹងមាំយូរអង្វែងឲ្យនាំមកនូវផលប្រយោជន៍ទៅវិញទៅមកដ៏ធំធេងសម្រាប់ប្រជាជននិងប្រទេសទាំងពីរ ទាំងក្នុងពេលបច្ចុប្បន្ននិងពេលអនាគតក្នុងឱកាសនោះអាយឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះសម្តេចប្រធានព្រឹទ្ធសភាដែលបានចំណាយពេលវេលាដ៏មានលំដាប់ទទួលជួបគណៈប្រតិភូនាពេលនេះអាយឧត្តមបានជំរាបជូនសម្តេចប្រធានព្រឹទ្ធសភាជ្រាបថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះគឺដើម្បីឆ្វេងយល់អំពីការរីកចម្រើននិងផ្លាស់ប្តូរបទពិសោធន៍ ពីគ្នាទៅវិញទៅមកព្រមទាំងដើម្បីពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននិងប្រទេសទាំងពីរជាមួយគ្នានោះឯកឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងនាការកោតសរសើរចំពោះបទពិសោធន៍ដ៏ល្អរបស់កម្ពុជាចំពោះការបើកទូលាយលើជំនឿសាសនានៅព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ចំណុចគ្នានេះសំដេចប្រធានប្រតិភិទ្ធិបានសំដែងលើការអបអរសាទរការសម្ដែងនៅសមិទ្ធផលសង្គមសេដ្ឋកិច្ចដ៏ស្ញប់ស្ញែងរបស់ប្រជាជននឹងប្រទេសម៉ាឡេស៊ីសំដេចមានជំនឿថាក្រមប្រជារាជដឹកនាំរបស់ព្រះមហាស្ដេចនិងឋានៈដឹកនាំម៉ាឡេស៊ីម៉ាឡេស៊ីនឹងបន្តសម្ដែងបាននូវជោគជ័យក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយវិបលភាពវัฒនភាពនិងសុភមង្គល កម្ពុជាចាត់ទុកការទទួលស្គាល់របស់ម៉ាឡេស៊ីជាការទទួលស្គាល់រួមរបស់សហគមន៍អាស៊ានសម្តេចប្រធានព្រឹទ្ធសភាបាន વ્ય� តម្លៃខ្ពស់និងមានសេចក្តីពេញចិត្តជាខ្លាំងចំពោះការទទួលស្គាល់ជាបន្ទតរវាងប្រទេសទាំងពីរក្នុងក្របខ័ណ្ឌនៃទម្លាក់ដំណងទ្វេភាគីនិងពហុភាគីលើវិស័យសំខាន់សំខាន់ដូចជានយោបាយសេដ្ឋកិច្ចវិនិច្ឆ័យ វិនិច្ឆ័យកម្មទេសចរទ ੁਰ គមនិកគមរាយនឹងធម្មពលអបរំហេដ្ឋារចនាសម្ព័ន្ធតបជួបការផ្លាស់ប្ដូររបៀងប្រជាជននិងប្រជាជនការផ្លាស់ប្ដូរទស្សនៈកិច្ចទៅវិញទៅមកជាញឹកញាប់រវាងឯករាជ្យជនគ្រប់លំដាប់ថ្នាក់និងຄວາມជឿទុកចិត្តទៅវិញទៅមកនៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការលើឆាកអន្តរជាតិនានាជាពិសេសក្នុងក្របខ័ណ្ឌអាស៊ាននិងអង្គការសហប្រជាជាតិសម្តេចប្រធានប្រសិទ្ធីបានសម្ដែងនៅសេចក្តីរាយការណ៍ចំពោះទំហំវិនិច្ឆ័យក្នុងការផ្លាស់ បដិដូវពីនិច្ចកម្មរវាងប្រទេសទាំងពីរមានគំណានល្អប្រសាជាបន្តបន្ទាប់ព្រឹទ្ធសភាសូមលើកទឹកចិត្តដល់រដ្ឋាភិបាលទាំងពីរពីនិតសក្តានុពលឲ្យអស់លទ្ធភាពក្នុងការបង្កើនការផ្លាស់ប្តូរពីនិច្ចកម្មនិងវិនិយោគរវាងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសាបានថែមទៀតដើម្បីនាំមុខនៅគំណានសេដ្ឋកិច្ចរួមនិងវិបលភាពសម្រាប់ប្រជាជនទាំងពីរនិងដើម្បីទប់ស្កាត់ផលប៉ះពាល់ពីវិបត្តិសេដ្ឋកិច្ចសកល ព្រឹត្តិការណ៍បច្ចុប្បន្នក៏ដូចទៅអនាគតបន្តគាំទ្ររដ្ឋគម្រោងសហប្រតិបត្តិការនិងយន្តការ្វ្វេភេគីនានីដែលបានធ្វើឡើងរវាងរដ្ឋាភិបាលទាំងពីរដើម្បីនាំមកនូវសន្តិភាពស្ថិរភាពការអភិវឌ្ឍសម្រាប់ប្រទេសទាំងពីរសម្រាប់តំបន់និងអន្តរជាតិសម្តេចប្រធានព្រឹទ្ធសភាបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់លើសេរីភាពខាងជំនឿសាសនានាពេលបច្ចុប្បន្ននេះអ៊ីស្លាមសាសនាជាសាសនាធំទី2នៅកម្ពុជា មានសាសនិកអ៊ីស្លាមជាច្រើនរូបត្រូវបានផ្ដោតទូននីតិនៅក្នុងជួររាជរដ្ឋាភិបាលជាតំណាងរាសនិងជាសមាជិកព្រឹទ្ធសភានៅកម្ពុជាពលមានទំនាស់សាសនាទេមានសុខធម្មនីយកម្មផ្នែកសាសនាហើយត្រូវបានផ្ដោសិទ្ធិនិងឱកាសស្មើស្មើគ្នាក្នុងសង្គមតាមរយៈអៃឧដំនាយករដ្ឋមន្ត្រីសម្ដេចប្រធានព្រឹទ្ធសភាបានផ្ដាំផ្ញើสู่សុខទុក្ខដោយសេចក្ដីគោរពជូនអៃឧដំប្រធានព្រឹទ្ធសភាម៉ាឡេស៊ី ព្រឹទ្ធសភាកម្ពុជាមានបំណងបង្កើនកិច្ចសហប្រតិបត្តិការជាមួយព្រឹទ្ធសភាម៉ាឡេស៊ីក្នុងការជំរុញការបងកើតក្រមមិត្តភាពរវាងព្រឹទ្ធសភានៃប្រទេសទាំងពីរការជួយគាំទ្រគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌអន្តរជាតិ ជាមួយគ្នានោះសម្តេចបានគោរពអញ្ជើញអាយឧត្តមប្រធានព្រឹទ្ធសភាម៉ាឡេស៊ីមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាក្នុងពេលវេលាសំស្របណាស់មួយសម្តេចប្រធានព្រឹទ្ធសភាបាប្រសិទ្ធពោជូនអាយឧត្តមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូមានសុខភាពល្អនិងទទួលបាននូវជោគជ័យក្នុងការបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជា